បាទយូហានគឺធ្វើឲ្យយន្តស្រែស្រែអស់ចិត្តម្ដងបាទបើកសេវាយន្តឲ្យយន្តសងសឹកវិញមើលចាំមើលថាតើអាយយបាទយន្តស្រែស្រែសងសឹកបានអត់យន្តណែយន្តមកដល់បាទ MSG2 នេះគឺវាយវាយដល់ហើយរត់វាយវាយដល់ហើយបាទយូហានបាទក្រុមយូហានធ្វើរឿងមួយនេះឲ្យយន្តស្រែស្រែអស់ចិត្តបាទអស់ចិត្តជាមួយនឹងការប្រកួតប៉ះជាមួយក្រុមយូហាន បងប្អូនប្រិយមិត្តចង់ដឹងថាការប្រកួតនេះជក់ចិត្តកម្រិតណាកុំភ្លេចចូលរួមតាមដានទស្សនាឲ្យដល់ចប់វីដេអូសេវាវិយុនមកចូលថ្នាក់បាទលោតលើកឲ្យលោតលោតអាលើកនេះចាញ់ឈ្នះឲ្យអស់ចិត្តណាបាទកុំឲ្យថាអាម្សិលមិញបិទសេវាទៅរៀងកៀងកៀងណាឥឡូវបើកសេវាវិញបាទយូហានគាត់ធ្វើរឿងនេះឲ្យស្មាត់យន្តស្រែស្រែគាត់អស់ចិត្តបើកសេវាវិញមើលបាទឲ្យអស់អស់សេចក្តីអស់អីចម្ងល់សេវាចេញពីយូហានអីយ៉ាចោះមុខមកចូលថ្នាក់បាទខនលើកឲ្យសុយខនទូលបាំងមកចូលស្វេបាទលោតដកកាយឲ្យយូហានចូលថ្នាក់បាទលើកឲ្យយុន យូនចេញក្រៅអត់ប៉ះដៃទេពីរស្មើរមិតពីរស្មើថ្ងៃនេះបើឈ្នះចាញ់គឺអស់ចិត្តហើយរមិត3ឈ្នះបាទឈ្នះចាញ់គឺអស់ចិត្តហើយបាទនេះសេវាចេញពីយូហានអូយចង់ប៉ើងបាទលើកឲ្យខនហើយខនពីលើមកចូលស្វ័យដកកែដៃមួយអូយយអត់ទេ ប៉ាំងភ្លឹបបងប្អូនណាប៉ាំងភ្លឹបដាក់អាវ4 10 20មកឲ្យហ្វេនហ្វេនអូយបាទលឿនណាស់បណ្ដៃខនអត់បញ្ហាលើកឲ្យយន្តយន្តស្រែស្រែយន្តស្រែស្រែសេវាមកអីយ៉ាស់បិទពីលេដល់ហ្វាហ្វា98 98សេវាទៅហើយពីយូហានចូលថ្នាក់បាសុយខនលើកឲ្យយន្តស្រែស្រែចេញក្រៅបាត់ហើយបាទត្រាវៈខ្លីបត់បត់ខ្លីនេះគឺមិនមែនបងប្អូនឆ្ងល់ថាម៉េចមិនវាយឲ្យចំខ្សែណែមិនមែនចំមិនចង់ចំទេប៉ុន្តែគាត់កិច្ចបាំងដល់ទៅពេលគាត់កាច់កាច់ខ្លាំងពេកទៅវាដែលវាកាន់តែគៀកគៀកឆ្ងាយវិញណាកម្លាំងដៃបើវាយឲ្យបើកឲ្យយើងឆ្ងាយមកខ្សែដល់ខាងក្រោយអាចដល់ដល់ពេលកាន់តែខ្លីទៅខ្លីទៅខ្សែកាន់តែខ្លីដែរបានទស្សនាបន្តទៀត សេវាពីយូហានអូយប៉ាំងភ្លឹបចូលថ្នាក់លើកឲ្យសុយខនជាប់បាំងហើយបងប្អូនជាប់បាំងហើយបាទបងប្អូនដាក់អស់ទាំងចិត្តអស់ទាំងគេថាអស់ទាំងសួតអស់ទាំងប្រមាត់អស់ទាំងថវិកាកបេហើយបាទលើកនេះបើថាចាញ់ទៀតណាបាទពីអានគាត់កែបានខ្លះក៏ល្អដែរបាទឥឡូវសេវាពីយូហានទៅហើយចូលថ្នាក់ខនមកវេបាទ 5ទល់នឹង2រមិត7 7មុន7 2ឥឡូវលេងមានបោកហើយអាសេវាទៅឲ្យពីយូហានតាក់ពីលេរវល់ចូលថ្នាក់ផល្លារឹងសេវាមែនអីយ៉ាអត់ទេអត់ទេអត់ទេខនលោកអត់ដល់ទេតាកូមីណាក់នេះគឺគាត់មិនអោយបាទខនចុចដល់ទេឥឡូវនេះគឺ បាល់ឌូណាបាល់ឌូរមើលថ្ងៃមិញមិនចាញ់ទេអើយបាទមិនមិនលេសាយទេបាទខាង4នេះវាយវាយដល់ហើយបលោះបាំងណែបាទឥឡូវនេះសេវាពីយូហានចេញក្រៅបាទហើយអារត់តស្ទើចឹងតិចបាទបានគេលេងឲ្យលេងចូលថ្នាក់ដែរលើកឲ្យលោតអាយយបញ្ញាបញ្ញាថ្ងៃមិញរៀងអស់បារមីអស់អស់ស៊ុះហើយបាទអត់ដូចថ្ងៃមិញទេណា សេវាទៅហើយចូលថ្នាក់ខនលើកឲ្យខនខនចូលថ្នាក់ដែរអាយ៉ាលើកឲ្យផល្លាប៉ែប៉ែស៊ីបារហើយបាទប៉ែប៉ែស៊ីបារលើអ្នកប៉ាសេស្ដីឲ្យស្មាត់វិញហើយស្មាត់ស្មាត់បានតែបានតែវាយដល់ពេលប៉ាសេប៉ាអត់ចេញបាទ6 3បាទ last last match បាទកាលពីប្រកួតមុន last match បាទ team 4បាទ win and Yun fell ស៊ីមកគ្រាប់ទៀតហើយបាទនេះ second match it revenge match បាទគូសងសឹកណាបងមកស្បៃយន្តមកចាញ់ទៀតទៅស្រោចទឹកចេញទៅណាទៅហើយវាយូរហើយអើយប៊ីថាចេញមកស្រូវបងប្អូនចេញមកស្រូវ7 2រមិត7 2ស្វាពីសុយខនម្ដង បាទតដើមគ្នារមិតតដើមគ្នា3 7រមិត3 7បាល់នេះប្រហែលជាអាចនឹងចេញ50%ដែរបាទលើនេះសេវាមកទៀតហើយពីសុយខនចូលថ្នាក់បាផល្លាលើកឲ្យយូហានអឺបាទអត់ឆ្លងទេបាទរៀងហែកបាទរៀងហែកឥឡូវ4ទល់នឹង7មើល4 7កំពុងតែរក sponsor តាក់តងរក sponsor ដាក់ពៀនមកឲ្យលេងអូយបាទបើបានលេងមែនល្អមើលបាទលើនេះសេវាបន្តទៀតមកចេញពីសុយខនបាត់ពីលេទៅហើយល្អបងល្អទៅហើយបាទចូលថ្នាក់បាទខនលើកឲ្យសុយខនអាងខ្ញុំភ្លេចបាទបងប្អូនជួយរាប់បន្ទុកគ្នា5 7ណាពីយូហាន ទៅហើយបាទចូលថ្នាក់ខនស៊ីបាត់ទៀត8ទល់នឹង5បាទធ្វើការដូរលេងហើយរត់8 5បាទដូរលេងល្មមរត់ដូរលេងល្មម មួយនេះបាទសូមកម្រាស់ សេវាមកឲ្យចូលថ្នាក់បាយយន្តស្រែស្រែលើកឲ្យយន្តស្រែស្រែចូលកញ្ញាំយូហានលើកឲ្យយូហានយូហានក្លែកក្លែកនេះល្អមែនទេបាទយូហាន9ទល់នឹង5សង្ស័យថ្ងៃនេះអស់ទាំងចិត្តអស់ទាំងថវិកាហើយបាទមើលទៅបាទ24បាទទៅ26បាទលើនេះសេវាបន្តទៀតបាទចេញពីខនខនទៅអឺផល្លាផល្លាផល្លាទៅដើមយកផល្លាអត់មិនទេផល្លា6ទល់នឹង9 6 9ខនបាត់ពីលេបាទឲ្យខនសេវាមកចូលថ្នាក់ខនលើកឲ្យខនខនញែកប្រឡោះបាទអត់អត់ជាប់ទេមិញរៀងញែកបាទទៅហើយបាទចូលថ្នាក់បាទលោតលើកឲ្យលោតលោតអីយ៉ាស្វេដៃមួយបាទបងប្អូនព្យាយាមបាទពេលខ្លះ stress ពេកបធូរទៅអត់ឆ្លងទេ10 16នេះមិនថារឿងខ្លះបើយើងបើ stress ពេកតឹងពេកពិបាកពេកយើងដើរចេញទៅបធូរអារម្មណ៍ណាកុំឲ្យតឹងពេកយើងបធូរណាដូចខ្សែចប៉ីអញ្ចឹងបើថាតឹងពេកវាសលេងអត់ល្អវាដាច់បាទហើយបើធូរពេកសលេងអត់ព្រោះអញ្ចឹងឲ្យល្មមបើមានធូរមានតឹងខ្លះបាទទៅហើយពេលយើងស្រែស្រែចូលថ្នាក់យូហានលើកឲ្យលោតវាយដល់ហើយបាទលោតបាំងបាទ17ពីរាជទេបាទបាំងខនណាណាបាទលើកឲ្យយន្តស្រែស្រែចេញក្រៅបាត់តាក់សណាញ់11 7 11 7ឬ11 7សង្ស័យតែថ្ងៃនេះប្រមូលកបេពីថ្ងៃមកប្រមូលទម្លាក់ធំផល្លាបាទលោកផល្លាមហាសម្បត្តិយើងនេះបាទមានផល្លាមហាសម្បត្តិមានយូហានផល្លាស្មាត់ឡូតហើយនឹងតាកូមីណាក់បាទអ្នកប៉ាសេនេះសេវាពីយូហានតាក់វិលេបាទហើយផ្សាយផ្ទាល់ឥតគិតថ្លៃរយៈពេលអាយ៉ាផល្លាឡើងរពីមួយនេះត្រូវទូរស័ព្ទទៅទៅណាគេ អូបាទត្រូវទូរស័ព្ទ admin មកមកតដល់14សិនបាទឥឡូវអីយ៉ាលើកឲ្យកូននេះសេវាពីផល្លាបាទចូលថ្នាក់បខនបាទលើកឲ្យយុនយុនអត់ឆ្លងទេ អញលុយគេសិន តែបញ្ញាគាត់ប៉ះប៉ុណ្ណេះក៏មកល្មមដែរមិនមិនជាអាក្រក់ខ្លាំងណាស់ណាពេកទេអាក្រក់ដែរតែអាក្រក់ល្មមមើលបាទអញ្ចឹងសម្រួលសម្រួលបើសិនជាគាត់ប៉ះសេដាក់ស៊ីន ប៉ាសេវិធុមឬមួយក៏ប៉ាសេវិចិត្រអីទៅគេអត់ហ៊ានលេងបាទសេវាទៅឲ្យពីយន្តចេញក្រៅទេឥឡូវនេះសេវាចេញពីយូហានចេញក្រៅបាត់ទៅហើយបាទយូហានមុខក៏វត្តទៅក្រោយបែរចូលរួមកែតម្រូវទាំងអស់គ្នាទៅទៅឲ្យពីខនមកចូលថ្នាក់ផល្លាលើកឲ្យអាយយបាទយូហាអឺលោតវណ្ណាលោតអេកបេដូមេដៃផង បាទចេញក្រៅបាត់ហើយដល់បានមានដៃក៏បានដែរបងប្អូនណាឲ្យរត់លើពេញអេក្រង់មកសេវាពីសុយខនចូលថ្នាក់បាឡូតលើកឲ្យផល្លាផល្លាប៉ះប៉ះដល់ហើយបាទប៉ះដល់ហើយរវិតដល់កហើយពួនល្អពេកបាទអញ្ចឹងការបីឲ្យអត់លះកើតទេមកហើយបាទចូលថ្នាក់ដែរលើកឲ្យយុនយុនប្រឡោះចូលថ្នាក់បាទឱកាសឱកាសណា 13 6របស់13 6អា13 6របស់13 6ងាមហើយព្រោះណាយន្តងេមងាមហើយអត់មិនអាមាទេបាទសង្ស័យតែអស់ទាំងចិត្តអស់ទាំងកាយអស់ទាំងថវិកាទេគេនេះទេបាទពីយូហានមកចូលថ្នាក់យន្តស្រែស្រែលើកឲ្យកតចេញក្រៅបាត់ហើយ14 14 set point បាត់ហើយឡើយខ្ទប់មុខដើរចេញហើយអាខ្ទប់មុខជូតមុខហើយបាទជូតមុខហើយ 4ទល់6 បាទបង11រងបង11ឥឡូវគេត11បងយកអត់11មកមានរងអត់សេវាចេញពីយូហានយូហានចូលថ្នាក់យន្តស្រែស្រែលើកឲ្យយន្តហើយមកក្របដាក់ជាប់បាំងបាត់ហើយចប់សពគ្រប់ល្មមទីបំផុតជ័យជំនះបាននៅខាងយូហានផល្លាបាទលោដៃនឹងតាគុណៈបាទតាគុមីណៈបាទដោយបន្ទុក15ទល់នឹង6 7វិញ6 7អា6គ្រាប់ទេថ្ងៃនេះអស់ទាំងចិត្តអស់ទាំងកាយហើយអរគុណច្រើនណាស់សម្រាប់ការទស្សនាកុំភ្លេចជួយចុច like share subscribe YouTube Ken Sport KA Ken Sport Live Admin Ken Available បងប្អូនវាមិនកុំភ្លេចជួយចុចបងប្អូនដែលត្រូវការខោអាវកីឡាសាស្ត្រអាច chat មកកាន់ Telegram ខ្ញុំផ្ទាល់ជួបគ្នានៅវីដេអូក្រោយ។